អ្នកមัทធរតនតយស័កខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរតដល់សេចក្តីគ្រប់ជ្រះថ្លាសពសកលទាំងពួងសូមនមស្ការចំពោះព្រះគុណម្ចាស់ព្រះអង្គគ្រូធម្មរតិទាំងពីរព្រះអង្គគង់លើក្រែធម្មាសនៈមានព្រះអង្គគ្រូពេញវិបុលនិងព្រះអង្គគ្រូជាសមិលាដល់សេចក្តីគ្រប់កើតក្រែងស្នងពោពុទ្ធបស័ណ្ឌញាតិញោមប្រុសស្រីទាំងអស់មានសទ្ធាជ្រះថ្លាបានជើញចូលរួមក្នុងពិធីចម្រើនទឹកមន្តនៅនឹងពុទ្ធឈានសុបិនចំការព្រីមានលោកជ័យ50ជាអធិបតីបងប្រុសជារៀងរាល់ថ្ងៃអបោសតសិលដោយម៉ោងពេលវេលារៀងគៀកតិចប៉ុន្តែចាំម៉ោងម៉ាត់ដល់40ចាំឆាន់ឥឡូវម៉ោងម៉ាត់ដល់លើតិចខ្ញុំក្រាន់តែអេប៉ាំងរត់ប្រុយឆាន់យកប្រាវឥឡូវបំពេញមិញលើកឡើងពីទៀននោះបនិស័យនិស័យរបស់ទៀនដោយលោកម្ចាស់បងព្រេងបុលបច្ចៈបំពេញមិញហើយអាត្មានេះនិស័យទី2សីលោបនិស័យនិស័យអ្នកសំសិលអ្នកសំសិលជួបនឹងអ្នកសំសិលមាននិស័យចឹងណាញាតិញោមមានចំណុចខ្លះប្រាថ្នាដើម្បីជួបគ្នាគ្រប់គ្រប់ជាតិគួរនឹងធ្វើរបៀបណាដើម្បីឲ្យបានជួបគ្នាគ្រប់គ្រប់ជាតិពុទ្ធបរមគ្រូជាអង្គម្ចាស់ព្រះអង្គបានសម្ដែងពីនិស័យទាំង3ហ្នឹងទៀននោះអនិស័យសីលោអនិស័យភាវនោបនិស័យនិស័យ3នេះជួបគ្នាបើជួបគ្នាឥឡូវនិយាយពីសិលនិស័យអ្នកសំសិលវិញហើយចាំថ្ងៃនេះថ្ងៃសិលចឹងសិលជានិស័យមួយសម្រាប់បន្តការបដិសន្ធិក្នុងភពខាងមុខដោយមាននិស័យជួបគ្នាបន្តទៀតដូចម្ដេចហៅថាសិលសស្រីនិងលោប្រែឲ្យស្រួលស្ដាប់ថាកិរិយាប្រព្រឹត្តល្អដោយកាយវាចានិងចិត្តឈ្មោះថាសិលឬចរិយាដល់បវរឈ្មោះថាសិលឬឥរិយាដែលប្រព្រឹត្តតាមគន្លងនៃព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធឈ្មោះថាសិលឬជាសភាវៈដែលត្រជាក់នៅក្នុងចិត្តឈ្មោះថាសិលឮទេញាតិញោមមិនឮក៏ស្ងាត់ណាឮទេញាតិញោមអាមាគិតតែសំឡេងអាមានោះវលាន់បាស់ល្អមិនគួរណាមិនឮទេឮហើយលើកហើយសិលចុះយ៉ាងម៉េចក៏ម្នាក់ម្នាក់ត្រូវការសំសិល
និញព្រះសង្ឃបានឲ្យសិលបញ្ញិញថាសិលេអ្នកសុគតឹងយន្តេសត្វទាំងឡាយទៅសុគតិក៏ព្រោះសិលសិលេអ្នកភោគសម្បទាសត្វទាំងឡាយបានភោគសម្បត្តិក៏ព្រោះសិលសិលេអ្នកនឹកឧតឹងយន្តេសត្វទាំងឡាយទៅនិព្វានក៏ព្រោះសិលអញ្ចឹងសិលឯងសំខាន់ណាស់ញោមសំខាន់ប៉ុន្តែការសំសិលរបស់ពុទ្ធបរិស័ទមួយចំនួនក្រំតែជាការសុំជាហេតុជាការហែហោមជាមួយគ្នាឲ្យតែគម្រប់កិច្ចត្រង់សិក្ខាបទយ៉ាងណាយ៉ាងណាក៏មិនសូវខ្វល់របស់សិលមានមួយចំនួនទៀតឬតែសិលខ្លាចមកខ្លាចប្រមូលឲ្យសុំសិលគឺមិនទាន់ដល់ពេលខ្លាចសិលមកដោយខ្លាចចូលទៅក្នុងទ្រុងខ្លាចឹងណាខ្ញុំខ្លាចសិលណាសួរតែម៉េចបានមិនសុំព្រោះគាត់ថានៅរស់ស៊ីរស់អីអញ្ចឹងណាមួយនៅអញ្ចឹងសัตว์ប្រឡាត់ណាមួយនៅមើលកូនមើលចៅអញ្ចឹងមិនទាន់ដល់ពេលទេចាំមើលរៀងស្លាស់ដៃស្លាស់ជើងបន្តិចចាំសុំសិលអញ្ចឹងយ៉ាងម៉េចយល់យ៉ាងម៉េចយល់តែសុំសិលដូចចូលក្នុងទ្រុងខ្លាឬយ៉ាងម៉េចឬក៏យល់ថាសុំសិលរស់ស៊ីអីកើតឬយ៉ាងម៉េចឬសុំសិលចាំជ្រុកអត់បានឬយ៉ាងម៉េចឬសុំសិលមើលកូនមើលចៅមិនកើតឬយ៉ាងម៉េចនេះជាសំណួរហើយនឹងចម្លើយអាត្មាត្រូវទេសខ្លីប៉ុន្តែឲ្យបានញោមញោមអ្នកចង់សុំទាំងអស់ឲ្យបានពិចារណាសុំសិលមិនតាក់ទងជាមួយការរត់ទទួលទានទេអ្នកដែលរកជំនួយខ្លាំងជាងគេអត់មានតាណាដល់អាណាថាបណ្ឌិតសថីទេខ្ញុំសម័យព្រះបើតាគាត់ទៅជួយម្ដង500អទេសខ្ញុំ500អទេសហើយបើតាទៅមួយខែបានមកដល់ផ្ទះវិញទៅជួយដូរលក់ហើយអាណាថាបិណ្ឌមិនមែនសុំនិច្ចសិលទេសុំសល់បោសុតលើញាតញោមមកពីកបោចាំតើឲ្យលឺចាំតើអើគាត់អ្នកជំនួយហ្នឹងគាត់អ្នកសុំសិលបោសុតហេតុអីបានថាគាត់សុំបានហេតុអីគាត់នៅរស់ស៊ីបានមកអំពីជំនួយមិនខុសតើមានសัทធវរិជ្ជាគាត់អត់បានធ្វើមច្ចវនិជ្ជាគាត់មិនបានធ្វើអញ្ចឹងជំនួយណាដែលមិនខុសសិលអត់មានទៅពាក់ព័ន្ធជាមួយរឿងសុំសិលរស់ស៊ីបានទេមែនទេញោមណាណាញោមបបបានទេលឺទេណាស់ណាស់អត់មានតាក់តងមួយរឿងរស់ស៊ីទេខ្លាចតែទៅសុំសាលហើយអង្គុយធូរនៃកតុយលេងតាអាហ្នឹងបានវាបាបានវាទៅតើណាស់ណាស់សុំសាលអញ្ចឹងជ្រូកក៏បានអញ្ចឹងមន់ក៏បានអញ្ចឹងគោក៏បានប៉ុន្តែកុំឲ្យអញ្ចឹងដើម្បីលក់អត់លឺលោកបច្ចៈមិញឯងអភ័យសត្វនោះអញ្ចឹងបានទាំងអស់បើអត់បញ្ហាទេតែបើតែចិញ្ចឹមឲ្យដើម្បីលក់អាហ្នឹងបានអត់បានបើណាអាហ្នឹងវាអត់មានត្រូវអីជាមួយនឹងអាចំនួនជួយណាវាមានជីវិតណាតែបើសិនឲ្យយើងអឺមកចិញ្ចឹមមានអីប៉ុន្តែមនុស្សយើងតែចិញ្ចឹមជ្រូកលក់ហើយប៉ុន្តែបើត្រូវតែមកចិញ្ចឹមអត់បញ្ហាទេខ្ញុំសួរសួរគេសួរឯងមករឿងមេត្តាសត្វចិញ្ចឹមសត្វមានបាបណាស់យល់
បានបុណ្យតាសត្វថែសត្វឲ្យអភ័យឲ្យសត្វសិតតែមេត្តាប៉ុន្តែបើចិញ្ចឹមសត្វឲ្យចំណីជ្រូកដើម្បីឲ្យជ្រូកឡើងសាច់លក់អាហ្នឹងបានមិនបានលើញាតិញោមអាហ្នឹងដូចគ្នាណាញោមចាំឲ្យកូនលក់អាហ្នឹងដូចកំណាមមួយចេះចាំស្ដាប់ក្រហមចិត្តភ្លឺលើមាត់សំសិលតែមាត់រអិលក្រៅពីដំណេកយុគមិញសុបិនព្រិចចាក់កតុយលេរវល់តែដេកកតុយលេចេញសាយក្រហមចិត្តភ្លឺលើមាត់សំសិលតែមាត់រអិលអ្នកខលពំក្បែរត្រីឡើងច្រើនណាស់នៅតាមភ្លឺស្រែខ្ញុំមិនហ៊ានក្បែរព្រន់តែប្រើគេក្រហមចិត្តភ្លឺលើមាត់សំសិលតែមាត់រអិលតាមទៀមកាហ្វេពេលពេញមួយថ្ងៃនិយាយតែដើមគេគ្មានពេលទំនេររៀនទេធរអាថ្ងៃសិលពីម្សិលឃើញចេញពីវត្តត្អូនថាហត់ណាស់តែមាត់ធំស្រាដូច្នេះគួស្លុតជាយកចិន្តាពាក់មង្គតទេវតាទៅធ្វើអវជ័យច្បាស់ទេប៉ុណ្ណឹងច្បាស់គួសមហ្នឹងប៉ាឡោណាញោមមិនប៉ែឡោទេអានឹងអញ្ចឹងសំសិលមកពីសិលហត់ណាស់បើណាស់និយាយមកធំតែស្រាអានឹងសិលអត់ទៅស្រួលហើយសិលហ្នឹងណាញោមណោះសំសិលដល់ពេលនិយាយពីរួចពីសិលអង្គុយកាត់កតុយលេខពេញនៅឡាងឆានរបស់មានម្នាក់ប៉ិនអត់ប្រាប់កន្លែងមានម្នាក់ឲ្យតែចប់កាត់ដែរដល់ពេលថ្ងៃមួយມັນយល់សពទេប៉ុន្តែឃើញភាពជាក់ស្ដែងគាត់មកសាលាឆាន់ហើយគាត់ទៅក្រួយសាលាឆាន់ទៅក្រួយសាលាឆាន់ល្អលជើងវាស្លែក្បែរពីងហ្នឹងវាល្អលដល់ល្អលតាអាឆ្កែហ្នឹងវាផ្អើលគាត់រត់ទៅបោកបោកនៅក្បែរពីងគាត់ថាអាឆ្កែនេះសែហើយអាចឹងបើចាក់ចាក់អាខ្សែ8ហើយខ្សែ4តើចាញ់ខុសអលីងចាញ់កៅផ្លែនោះស្មើដើមហ្នឹងហើយញោមឯងកាត់ខុសព្រោះឆ្កែហ្នឹងវាខ្មៅបើញោមឯងឆ្កែកាត់កៅត្រូវហ្មងជួយកាត់អស់ហើយហ្មងទៅហ្នឹងហើយចឹងអ្នកខ្លះដល់និយមអាកតុយលេខពេកណាស់តាស្អីក៏កាត់ស្អីក៏កាត់ដែរតែស្អីក៏កាត់ស្អីក៏កាត់ដែរដូចស្មាឆ្លប់ទេស្មាថាទៅបនសពមួយយាយណាអាយុ79ហើយនៅមកភូមិហ្នឹងក៏ស្លាប់អាយុ79ស្រាប់តែដល់អ្នកគេចាក់កតុយលេខយាយនឹងស្លាប់79ចាក់79ស្រាប់តែត្រូវត្រូវដល់ត្រូវអ្នកគេត្រូវគេអចឹងថ្ងៃណាបានមានអ្នកងាប់ទៀតអាកាត់កតុយលេខទៀតមានអ្នកងាប់អញ្ចឹងអត់បានឲ្យអ្នកងាប់ចាក់ហ្មងនេះសិលនឹងហើយសិលអត់អត់មានរបរចុះពីសាលាឆាន់មិនតាន់ដល់ព្រះផងសិលល្អកន្លងជ្រុះអស់តាមផ្លូវឬញាតិញោមអរមួយទៀតក្រហមចិត្តភ្លឺលើមាត់សំសិលតែមាត់រអិលអ្នកខលកុំក្បែរត្រីឡើងច្រើនណាស់នៅតាមភ្លឺស្រែខ្ញុំមិនហ៊ានក្បែរគ្រាន់តែប្រើគេអ្នកអាប្រើគេដោយខ្លួនឯងចឹងណាញោម
អេខ្ញុំកណាសុំសិលប៉ុន្តែឃើញថៃមានចាំមកដល់ផ្ទះប្រើកូននៅទៅចាប់ហ្មងអានឹងដូចតែគ្នាអញ្ចឹងណាខ្ញុំណាតើតែតែទិញយើងអ្នកសុំសិលយើងដឹងបើយើងប្រើទៅទិញហែងទៅទិញស្រេចត្រីអញប៉ិនយកអារੂហើយស្រស់ស្រស់មកណាបើមិនអញ្ចឹងហើយគេវាយងាប់ណាស់ហើយហ្មងហើយយកនោះអានោះដូចគ្នាណាបើណែខ្ញុំណាអានឹងយើងយល់អញ្ចឹងបានដឹងតែសិលហ្នឹងវារបៀបម៉េចគេហៅថាអ្នកជំនះសិលមែនទេញាតិញោមអត់ពាក់ព័ន្ធមួយរស់ស៊ីអត់ពាក់ព័ន្ធជាមួយរឿងប្របាកហើយអត់ពាក់ព័ន្ធមួយចំចាស់ទេសុំសិលលោះញោមហើយសួរអាយុប្រមាណសុំបានប្រមាណក៏បានដែរយាយវិសាខា7ឆ្នាំទៅសុំសិលហើយតើមើលលោកអាត្មានោះនៅពេញវត្តប្រាសាទនេះមក7 8 9 10 10សិលសិល10នោះអស់មែនសិល5អត់ទៀតសុំដូចញោមញោមខ្លះទេយាយត្រង់ជាងហ្មងណាញោមមែនទេញោមណាព្រោះជាធម៌របស់មនុស្សសិលនឹងណាញោមធម៌របស់មនុស្សហើយដូចបានថាធម៌របស់មនុស្សមនុស្សត្រូវការធម៌នឹងទីមួយបានណាត្រូវការអភ័យឲ្យគ្នាអញ្ចឹងមិនត្រូវការបៀតបៀនគ្នាទេអ្នកអត់សំសិលក៏ត្រូវការនឹងដែរអត់ត្រូវការបៀតបៀនគ្នាទេមែនទេញាតិញោមញាតិញោមញាតិញោមមែនទេចឹងអ្នកសំសិលខ្លាចបៀតបៀនគេចឹងអ្នកអត់សំសិលខ្លាចគេបៀតបៀនទេបើខ្លាចគួរដឹងថាហ្នឹងហើយជាសិលអ្នកអត់សំសិលក៏ខ្លាចបាត់ទ្រព្យដែរចឹងអតនីទាននីសិល5ទី2នេះណាគឺវាចាក់ការមនុស្សអាការមនុស្សមិនមែនតអ្នកសំសិលខ្លាចបាត់ទេអាអ្នកអត់សំសិលខ្លាចបាត់ដែរហើយអាការមនុស្សមិនមែនអ្នកតអ្នកសំសិលវាចាក់ទេអ្នកដែលអត់សំសិលក៏ចង់ឲ្យរកទ្រព្យរបស់យើងហ្នឹងគុំវងកុំឲ្យវិនិច្ឆ័យមែនទេញោមណាកាមេសិលទី3សិលទី3នេះមិនមែនតអ្នកសំសិលខ្លាចបាត់ប្រពន្ធកូនប្តីទេអាអ្នកអត់សំសិលក៏ខ្លាចបាត់ប្តីប្រពន្ធហើយបើប្រសាសមាទានកាមេទាំងអស់គ្នាទៅប្តីក៏មិនខ្លាចបានទៅស៊ីកាណាក៏មិនខ្លាចប្តីចូលកណ្ដាលអូខេហើយប្រពន្ធក៏មិនខ្លាចបានហ្នឹងឯងត្រូវការហ្នឹងឯងទាំងអស់គ្នាត្រូវការហ្នឹងឯងមុខសាមិនភូតមែនតែអ្នកសុំសិលណាអ្នកអត់សុំសិលខ្លាចគេភូតទេតាស្រឡាញ់តែគេមិនឲ្យភូតយើងទេតាគេបោកគេភូតគេកុហកសារាមិនឲ្យផឹកមិនមែនតែអ្នកសុំសិលទេទាំងអស់គ្នាទាំងស្រាទាំងគ្រូញៀនអ្នកអត់សុំសិលហ្នឹងហើយដែលត្រូវប្រយ័ត្នខ្លួនឯងថាគ្រឿងញៀនពេញកន្លែងស្រាពេញបន្ទប់តើយ៉ាងណាបញ្ហាចូលមកក្នុងខ្លួនយើងតើយ៉ាងណាចឹងហើយទាំងអស់ហ្នឹងបើយើងគិតដល់ថាជាមនុស្សសធសិល5ហ្នឹងណាញោមសិល5ហ្នឹងមនុស្សសធតាធរបស់មនុស្សតាតែយើងលើសិលខ្លាចហ្មងខ្លាចអញខ្លាចតែចំជ្រុកមិនបានទៀតសុំសិលខ្លាចមើលចៅមិនបានទេមើលចៅតាក់តងឲ្យមើលសុំសិលញោមតែនេះញោមមែនមែនអត់មានតែតើមកសុំសិលទេមើលចៅនោះហ្នឹងហើយចឹងអាត្មាក្រំបញ្ជាក់ថាសិលជានិស្ស័យសុំសិលជានិស្ស័យអ្នកសុំសិលមាននិស្ស័យជួបអ្នកសុំសិលដូចគ្នាអ្នកសុំសិលមាននិស្ស័យជួបមនុស្ស7ល្អដូចគ្នាលើកឯញាតិញោមចង់ឲ្យជួបល្អល្អរហូតគ្រប់គ្រប់ជាតិតើតែរៀបចំមកសិលឡើងណា